អ្នកដែលលេបថ្នាំទៀងទាត់ដែលលើឈាមហ្នឹងអានឹងរកបានយូរហ្នឹងមិនលេបតែជាស្វាក់មុនអាយុផ្នែកយើងតែសម្ពាធខ្លាំងពេកយើងខកផ្នែកដូចស្អប់ដឹងខ្លួននេះបងប្អូនតែយើងយល់យើងនឹងថែទាំខ្លួនយើងតែយើងមិនយល់យើងអត់ដឹងថែទាំវាទៅជាបញ្ហាយ៉ាងងាយបំផុតណាចាំធូសូលោកគ្រូខ្ញុំឧស្សាហ៍ចុកទ្រូងកញ្ឆ្វេងចុកបានទៅអេកូបេដូមើលទៅហើយថារលាកសាច់ដុំចេះបងអូននេះខ្ញុំបញ្យល់ពីរឿងចុកបេះដូងអ្នកខ្លះក៏ក្អកច្រើនតិចក៏ឈឺដែរនំជ្រូកហ្នឹងណាដោយសារអាសាច់ដុំយើងចេះអាសាច់ដុំយើងវាស្ទះស្ទះចេះខ្លះយើងប្រឹងវាខ្លាំងឬក៏លើកអីធួនវាយាអាសាច់ដុំតិចចូលយើងឈឺតែបើអេកូហ្នឹងមែនខ្ញុំមិនដឹងដែរបើគេអេកូបេះដូងអត់ឃើញអីអាហ្នឹងវាអត់ហ្នឹងណាខ្ញុំមិនដឹងដែរបងប្អូននៅប្រទេសណាហ្នឹងណាតែបើវាឈឺដូចខ្ញុំចម្រៀងយើងបើវាឈឺវាមានពីរផ្នែកយើងដឹងអាឈឺខាងក្នុងអាក្នុងបេះដូងយើងដឹងឬក៏អានលីកបេះយើងដឹងតែបើឈឺវាសាច់ដុំខាងក្រៅវាខុសគ្នាបាទតែយើងលើកអីធួនពេកគឺថាឥឡូវយើងប្រើតែដៃមួយឆ្វេងមួយឈៀងលើកអីទៅវាចុកតែឆ្វេងនេះអ្នកខ្លះអត់ឈឺសាច់ដុំណោះហើយចាំប្រួយបារម្ភមែនទេកែក្អកខ្លាំងពេកអាសាច់ដុំដំធូងយើងវាយាតិចណានឹងវាធ្វើឲ្យយើងឈឺហើយម្ល៉េះខ្ញុំបកស្រាយទៅតាមអូននេះបន្តែបើវាចាំដឹកថាគេថាយើងរលាកសាច់ដុំទេប្រហែលជាបងប្អូនធ្វើការធួនអ្វីមួយធ្វើឲ្យសាច់ដុំយើងវាឈឺហើយមកវាឈឺហើយមិនមែននេះទេគេថាអានឹងបើយើងបើតាមបច្ចាំថាអញ្ចឹងអេកូគេឃើញអញ្ចឹងណានឹងប៉ុន្តែបើថាមិនច្បាស់លាស់ទេបងប្អូនទៅសុំយោបល់ទី2ដែលបងប្អូនមួយខ្ញុំចេះជម្រាបបងប្អូនខ្មែរយើងច្រើននៅសាសគេក៏ខ្ញុំចូលចិត្តទៅតាមមើលតែខ្លួនឯងឈឺហើយចេះតែសារមកដដែលណាមិនហើយមានតែទៅសុំយោបល់ទី2ជួននេះគេមើលឃើញដូចខ្ញុំនិយាយអញ្ចឹងបើបងប្អូនមើលកែវនេះណាបងប្អូនឃើញចេះតែបើខ្ញុំប្រវត្តិចេះឃើញចេះវិញតែខ្ញុំប្រវត្តិចេះឃើញចុះវិញម្ល៉េះម្នាក់នេះយើងអត់ឃើញមកគ្រប់ជ្រុងជ្រោយដូចខ្ញុំអញ្ចឹងបើឃើញខ្ញុំពីមុខបើអត់ឃើញខ្ញុំពីក្រោយយ៉ាងម៉េចសក់នឹងបែរជាតែពេកខាងក្រោយហ្នឹងក៏ដឹងអានេះដែលខ្ញុំចេះបងមិនថាយើងមិនទុកចិត្តគេទេព្រោះមនុស្សយើងមានកំហុសកើតមកវាត្រូវតែខុសអីមិនមែនយើងរៀនពីខុសរៀនកំហុសរបស់យើងបើយើងមិនរៀនពីកំហុសមកយើងចេះស្អីក៏ដល់ថ្ងៃថ្ងៃគឺខុសនេះខុសនោះឯងខ្ញុំខុសខ្ញុំតតនិយាយពីរឿងកំហុសនេះមកខ្ញុំនិយាយយប់នេះចាំថ្ងៃខុសមិនស្អីស្អីក៏ខុសដែរព្រោះយើងមិនបានយល់ឃើញអញ្ចឹងណាបាទវាឃើញយល់ចេះវាតែជាកំហុសបាទខ្ញុំបកដល់ហ្នឹងបងប្អូនបើថានៅតែទៅវិជ្ជបណ្ឌិតទី2គេថាដូចគ្នានឹងផែនប្រកបតែមើលសັບតែគេមើលទៅចុងមានបញ្ហាអីផ្សេងទៀតណាគេមើលកូលេស្តេរ៉ុលយើងផងឬក៏ក្រពះយើងញ៉ាំមិនអាហ្នឹងវាគេឃើញផ្សេងទៀតគេចុងណែលលីក្រពះឬក៏ណែអូណែបាយចង់កាំងបេះដូងណាអាហ្នឹងគឺជារឿងមួយដែលប្រួយបារម្ភបងប្អូនត្រូវប្រួយបារម្ភអរគុណដល់បងប្អូនតាមដានណាមុំពិសីសូមជម្រាបលោកគ្រូខ្ញុំបានអាយុ52ឆ្នាំបានដាក់ standing up បងប្អូនហ្នឹងឯងដែលខ្ញុំជជែកដឹងឆ្នាំបងប្អូនដែលសួរខ្ញុំហ្នឹងឈ្មោះដូចគ្នាដល់បងពិសីហ្នឹងដល់ហ្នឹងឯងនឹងដាក់ standing ណាដែលខ្ញុំជម្រាបរៀបយកក្នុងប្រធានមុនមកជជែកយកហ្នឹងឯងខ្ញុំចូលចិត្តបងប្អូនដែលសួរអំពីរោគខ្លួនឯងមកខ្ញុំនិយាយពីរោគហ្នឹងមកចែកចាយគ្នាទាំងអស់គ្នាយល់បណ្ដោយទាំងអស់គ្នាណាបាទនៅ standing ចំនួនខ្ញុំថាមានចំនួន2គ្រាប់ដាក់ standing ចំនួន2គ្រាប់ឆ្វេងមួយគ្រាប់នឹងស្ដាំគ្រាប់អញ្ចឹងមានបូនស្ទះរុំ2ក្រុមបេះដូងអញ្ចឹងវាមានសរសៃជុំវិញណាខ្ញុំមិនដឹងសរសៃមួយណាប៉ុន្តែបើតាមបងប្អូននេះខ្ញុំយកនេះខ្ញុំជម្រាបបងប្អូនហ្នឹងឯងពីរោគបងប្អូននេះខ្ញុំយកមករឿងប្រហែលជាមានបញ្ហាឬស្ទះរុំហ្នឹងឯងម្ល៉េះ2ហ្នឹងបូនស្ទះរុំ2ហ្នឹងណាដោយសារកូលេស្តេរ៉ុលมันឲ្យប្រហែលណាអញ្ចឹងក្នុងពេលព្រឹកញ៉ាំបាទហ្នឹងហ่ะបេះបាត់ថាយកផ្លាវហ្នឹងខ្ញុំជំជែកពីរឿងបងប្អូនហ្នឹងឯងហាក់កាប់វាសៀ5មីលីក្រាមវាមាន2កាឡាមាន5មាន10
បាទកន្លងក្រាស់ក្រមមានន័យថាពីកន្លះនេះអញ្ចឹងបងអូនមិនជាខ្ពស់ប្រមាណទេអូបងអូនមានថែមរោគមួយទៀតណាដែលអត់ប្រាប់ខ្ញុំអតីតមុនណាឆ្នាំ Navy Revolver ណា Navy Revolver នឹងគឺថាឆ្នាំបីដងណាបងអូនដែរបីដងអាចមានបញ្ហាបន្តិចដូចថាដើមមិនសូវល្អណាខ្សោយតែចុះបើថាអាចបានណាថាហ្នឹងណាវាជួយបីដងដើរកុំឲ្យសូវនេះពេកឲ្យដើរនេះថាឲ្យយឺតបន្តិចឲ្យធម្មតាហើយបងអូនទឹកនោមផ្អែមទៀតខ្ញុំឆុងស្អាតច្រើនប៉ុន្តែឲ្យខ្ញុំដឹងអតីតមុនណាបាទឥឡូវមានថែមពីមុខទៀតអា Navy Volon នឹងគឺឆ្នាំបេះដូងយើងកុំឲ្យដើរលឿនពេកឲ្យវាដើរនេះឲ្យវាដើរយឺតបន្តិចកុំឲ្យហត់ពេកហាទឹកនោមផ្អែម Metformin 850 mg គឺទឹកនោមផ្អែមតែមិនជាតិស្ករយើងឲ្យទាបនឹងបងអូនមានន័យថាអាយុ52មានបញ្ហាខ្លាំងណាហើយឆ្នាំ Cholesterol ខ្ញុំដឹងបានហើយអតីតមុនប្រាប់ខ្ញុំណា Rosuvastatin 20 mg អូ20វិជ្ជាផងយ៉ាងអត់អីទេអារូសវិស្តេតមកពេស្មានអាឌីពីថោណាអត់ទៅស្តេតិន40កណ្ដាលវិញចឹងអានេះមកពេស្មានរបស់40មកអេសិតម៉ាគីកូលេស្ត្រុលពីនឹងអារូសវិស្តេតសម្រាប់បញ្ចុះ LDL ឲ្យកូលេស្ត្រុលក្រក់មួយ LDL អេសិតម៉ៃនឹងគឺកូលេស្ត្រុលមួយដែរគេហៅ glycerol triglyceride ពីនឹងក្រក់មកហើយត្រូវតែទៀបតែមិនចឹងទីស្ទះដូចរុំបេះដូងខ្ញុំជម្រាបបងមិញស្ទះរុំបេះដូងអានឹងគឺជាបញ្ហាណាត្រូវជាបញ្ហាមកជាតិស្ករបងប្អូនធ្វើឲ្យទៀតតែមិនទេมันល្អនេះ Metformin គឺជាគេហៅ first line ពីអង់គ្លេសគឺប្រភេទខ្មែរគេថាមុនដំបូងគេឲ្យញ៉ាំអានឹងមុនគេដល់មិនជាតិស្ករវិញទៀតបើអត់ទេมันគេថែមថែមទៅលើឬក៏គេបដូរមានថែមកូលេស្ត្រុលច្រើនមុខសំអស់ថែមទឹកបែមច្រើនកូលេស្ត្រុលទៅយ៉ាងណាម្ល៉េះត្រូវប្រយ័ត្នមែនតើមានន័យថាយើងហាយត្រូវកាឡូគឺត្រូវទៀបហ่ะបើបងប្អូនខ្ញុំមិនដឹងកាឡូប្រមាណបងឲ្យខ្ញុំដឹងណាបើឲ្យខ្ញុំដឹងតម្ងន់ប្រមាណកពស់ប្រមាណខ្ញុំអាចនឹងឲ្យបន្ថយស្អីស្អីតែបន្ថយមកតម្ងន់យើងធម្មតាណាគេហៅថាប្រឡោះពី8 10កន្លះទៅ23ណាពូអាស៊ីយើងណាគឺបងប្អូនស្អីស្អីក៏ថយដែរអានេះប្រាប់ត្រង់តាមការពិសោធន៍គឺថយមកបន្ថយមកបាទម្ល៉េះហើយតើខ្ញុំហូបឆ្នាំអានេះអាចប៉ះពាល់តម្រងទឹកនោមណារីទេអត់ទេបងប្អូនអាថា Metformin ហ្នឹងគឺបើបងប្អូនជាតិស្ករទាបគឺវាអត់ប៉ះពាល់ខ្លួនណាតែបើជាតិស្ករវាអត់ចុះសោះឥឡូវនិយាយសុខអូស្ត្រាលីសិនបើប្រលឹមឡើងជាតិស្ករបងប្អូនក្រោម6គឺអត់ប្រយមរំតែប្រលឹមឡើងឆាច់ជាស្ករ7 8 9អានឹងប្រយមរំគឺថាថ្នាំ Metformin អត់ធ្វើការទេហើយបងប្អូនហូបចុកក៏មិនប្រយ័ត្នដែរត្រូវការអ្នកឯកទេសខាងហូបហើយឬក៏ជួបប្រសតការអីសោះនេះគេបញ្យល់ពួកខ្ញុំបញ្យល់មកទី2ទៀតបើប្រសិនជាសក់យើងវិញខ្ញុំជួយបញ្យល់ពេលនៅអូស្ត្រាលីបើយើងញ៉ាំខ្ញុំជួយចិត្តឲ្យឆាច់ញឹកញាប់មុនដំបូងពេលលេខថ្នាំណាដើម្បីដឹងខ្លួនធ្វើដុកទ័រខ្លួនឯងមកតែបើកាលពីម៉ោងក្រោយឆិតទៀតស្គរអាយ៉ាមែន8ទេ10 11 12 13អាហ្នឹងគឺយើងត្រូវជួបប្រចាំតែវិញឬក៏យើងមិនយល់នឹងការហូបចុករបស់យើងរាល់ថ្ងៃទេយើងបើកឡានត្រូវបើកឡានមែនយល់ថាយើងមានទឹកបំផែមអាម៉ាស៊ីនអូតូម៉ាទិកគឺអ៊ីនស៊ូលីនហ្នឹងវាលែងប្រើការបានវាលែងទាញជាតិស្ករចុះលែងកើតហើយយល់ទេដោយសារតែទម្ងន់របស់យើងភាគច្រើនខ្លាំងក្នុងខ្លួនយើងច្រើនពេកទេតែធ្វើឲ្យវាអត់មានលទ្ធភាពនឹងចោះឬក៏លំពេញយើងខូចដល់មូលហេតុតែមួយអានឹងនៅស្រុកអីអញ្ចឹងគេថាមុនបាយពីបណ្ដឹងគឺត្រូវក្រោម6រង្វាន់វត្តអូស្ត្រាលីនឹងតិចខ្ញុំប្រាប់មកស្រុកខ្មែរហើយបើយើងញ៉ាំបាយ2ម៉ោងក្រោយហើយរង្វាន់ជាតិស្ករយើងលើសពី8អានឹងអត់ត្រូវតែក្រោម8តែបើនៅស្រុកខ្មែរយើងយើងគុណនឹង18មានន័យថាបើយើងប្រលឹមឡើងគឺត្រូវធ្វើជាតិស្ករក្រោម100ក្រោម100មកក្រោម100 104គឺល្អហើយបើគុណ18ទៅវា104ក្រោមហ្នឹង190 80អីល្អណាកុំឲ្យទីពេកខ្លាចយើងនេះតែនៅសំនេះទីតំណប់ជាធម្មជាតិទី2អញ្ចឹងបានវិជ្ជាអំណិតមុនដំបូងមុនភ័យឯង
ប្រហែលឆ្នាំមុនដំបូងជួបនឹងចុះខ្ញុំអត់តញ៉ាំអីក៏នឹកជាស្គាល់ពូម៉ែម៉ោង3ម៉ោង4ម៉ោង5តញ៉ាំបាយទៅឆេកគាត់ក៏ជួសឈាមមើលចុះម្នាក់ឯងមានក៏5កន្លះចុះគាត់ព្រួយគាត់ចេះតែបញ្ជូនខ្ញុំទៅផឹកអាទឹកស្គាល់នឹងផងអាប៊ូមឈាមផងចុះឡើងបន្តិចទៀតទីរ៉ាដល់ទៅយូរទៅកុំរវល់ពួកខ្ញុំមនុស្សម្នាក់នេះទម្លាប់វាអញ្ចឹងណាបាយទឹកម៉ោង5ក៏អីគេតែបន្តិចតើអីយ៉ាមកមួយបងពីរចង់វិលមុខចង់ដូចខ្ញុំវាទៅចំឡប់អញ្ចឹងបាច់ប្រាប់ពាក្យមួយម៉ាត់ឲ្យបងប្អូនចាំទំឡប់ជាធម្មជាតិទី2ណា Sick habit is your second nature ពីប្រាងឬមួយក៏យើងត្រូវគិតអាទិស្ដីមួយទៀតដែលយើងរៀនប្រវត្តិសាស្ត្រថា adaptation ដូចលោកដាវិនក៏និយាយយើង adapt ទេយើងស៊ាំទេពីរាប់ពាន់ឆ្នាំមុនមកចេះដល់រហូតយើងត្រូវស៊ាំខ្លួនយើងប្រខ្ញុំមិនថាអ៊ុតខ្លួនតែប្រហែលជាខ្ញុំស៊ាំឬបាយបងណាក្បាលទៅមកបាត់អត់បានប្រឹងទៅលងីក៏មានអីព្រោះចិត្តស្គាល់វាអត់ព្រមទៀតមកទៅវាអត់ព្រមខ្លួនទៀតវាអត់ព្រមទៀតទៀតវាក្រំ6តែ5 4កន្លះព្រលឹមឡើងជួយញ៉ាំផ្ញើឡើងឆេកមកចុះ5 4កន្លះអានឹងវាទៅជាល្អទៅវិញព្រោះវាទំនាប់ទីឆ្មទៀតទីប្រហែលអញ្ចឹងខ្ញុំស្មានខ្លួនឯងណានឹងបើលើក៏លេងរវល់ឆេកអីទេកន្លះមករវល់អីទេណាក៏ប្រឡោះអត់ញ៉ាំទឹកស្គងអបអយកន្លះមកប៊ូមឈាមម្ដងកន្លះមកប៊ូមឈាមមកញ៉ាំប្រហែលទៀតណាម្ល៉េះបៀបអូនគេមួយខោវាសៀលជួយជួយសម្ភិតឈាមបន្តិចទី2ទឹកនោមផ្អែមជាតិស្ករបន្តិចគឺបងឯងក៏ឡងតម្រងនោមគ្មានប្រយោជន៍បារម្ភឥឡូវខ្ញុំប្រយ័ត្នកាឡេស្ត្រុលទៀតអរនោះខ្ញុំទៅជម្រាបដែរតែបងប្អូនជាតិស្ករខ្ពស់ហើយសម្ភិតឈាមខ្ពស់អាខោវាសៀលនោះមិនជួយទេអានឹងកលៀនបងមានបញ្ហាវិញគេនេះខ្លះយល់ច្រឡំផ្ទុយវិញប៉ុន្តែពិតថ្នាំអស់នេះគឺការពារកលៀនបងទៅវិញការពារកលៀនទៅវិញតែជាតិស្ករឲ្យទៀតគុណនឹង18មានន័យថាខ្ញុំភ្លេចមកមកនេះគេថាធ្វើមិនអក្រម104ណាតែយកគុណ18 144ហើយ2ម៉ោងក្រោយទៅឆិចទៅលើពី144ក៏ដល់ទេត្រូវមិនអក្រម144ណាអញបាយហើយ2ម៉ោងក្រោយអានឹងបងប្អូនទៅចាំកន្លែងហ្នឹងណាហើយថ្នាំតែអស់នេះដែលវាចាំនឹងជួយគឺជួយការពារកលៀនបងប្អូនទៅវិញដល់សម្ពាធខ្ពស់ពេកគឺបញ្ហាកលៀននេះមិនទុកនឹងនិយាយដដែលទៀតកលៀនគឺសរសៃឈាមទុយទុយដល់សម្ពាធអប៉ោងប៉ោងយើងវាទូជ្រើនៅក្នុងនឹងជាតម្រងចោះជាតិពុលបាត់តែសម្ពាធអា pressure ណាអាសម្ពាធណា pressure ខ្លាំងពេកអាកលៀនគេຕົកមិនរួយចុះតសៃគូក្បាលយើងទុយទុយបើយើងទិញគូក្បាលជៀមគូក្បាលជុំមួយញ៉ាំយើងឃើញតសៃលវិយើងក៏ហប់ទុយទុយដែរអាទុយជិះបំផុតនឹងតែប្រយុទ្ធបារម្ភជាងគេវាផ្ទុះអាហ្នឹងឯងវាសម្ពាធឈាមខ្លាំងពេកតែកូលេស្តេរ៉ុលខ្លាំងពេកពុះពេកតវាល្បូនទៅវាស្ទះអារម្មណ៍ណាទុយទុយឡើងមុនគេអាហ្នឹងតែបញ្ហាយើងស្រោកមីនីស្រោកម្ល៉េះបងមិនបញ្ហាវិញទេឬការញ៉ាំអស់នេះមិនមែនប៉ះលៀនជួយនេះការយល់ច្រឡំយើងជួយចិត្តស្ដាប់គ្នាជួយចិត្តខ្ញុំឮតដែលតដែលអូតែញ៉ាំខ្ញុំអត់ចង់ញ៉ាំថនតែញ៉ាំញ៉ាំជីវិតអាអាជីវិតនឹងទៅរស់បានយូរអានេះមិនជីវិតទេដែលរស់បានយូរណាអានេះតែយើងមិនយល់កន្លែងហ្នឹងតែខ្ញុំចេះនិយាយចេះហូរហើយតបែលូនណាតោះខ្ញុំនៅរៀនចេញឆ្នាំ1986ហ្នឹងគេថាពួកនឹងអត់តមាន life insurance ចាប់ផ្ដើមក្រុមហ៊ុនធំៗដោយយ៉ាង BP អមែនស្អីគេចាំក្រុមហ៊ុនអីចាក្រុមហ៊ុនអស់ insurance ហ្នឹងខ្ញុំប្រកខ្ញុំគិត AMP AMP ហ្នឹងតាម AMP ហ្នឹងក្រុមហ៊ុនច្រើនណាគេចាប់ផ្ដើមសិក្សាមុននឹងធ្វើគេហៅថា life insurance ណាយើងចង់បងពីយើងស្លាប់ទៅបានអីជួយដល់កូនសាយើងណាដូចយើង subscribe មរតកសង្គ្រោះយើងបងលុយដើម្បីជួយគ្នានេះវាជួយបន្តដូចគ្នាអញ្ចឹងបើគាត់យើងបង insurance តាមក្រុមហ៊ុនកាលណាយើងស្លាប់គេឲ្យយើងបានណាមកវិញដូចយើងមរណៈសង្គ្រោះតែយើងស្លាប់ម្នាក់ជុំ២រៀលណា
ឬ10រៀលម្នាក់ឯងឬមកគ្រូសាស្ត្រ20រៀលអញ្ចឹងយើងជួយដាក់បន់តែការសិក្សាទៅនោះដល់គេសិក្សាមុនដល់គេចេញរបៀបរបបគេក្នុងការឲ្យយើង ensure គេចង់ដឹងតើអ្នកលើឈាមនឹងមិនលើឈាមយ៉ាងម៉េចគេអានឹងនិយាយតែមួយណាបងប្អូនសិក្សានេះខ្ញុំមើលច្បាស់ការសិក្សានេះគឺថាអុយអ្នកដែលលេបថ្នាំទៀងទាត់ដែលលើឈាមហ្នឹងអានឹងរកបានយូរព្រោះអ្នកមិនលេបវិញដែលលើដែរទីក្រុមគេថាឥឡូវយើងយក1000ក្រុម1000ក្រុមដូចគ្នាមួយមិនលេបមួយលេបហាអ្នកលេបទៅជារកបានយូរអ្នកមិនលេបទៅជាស្លាប់មុនអាយុដូចខ្ញុំជម្រាបមកដដែលទៀតគឺថាដោយសារអ្វីដោយសារតែវ័យវ័យហ្នឹងឯងដែលយើងលេបថ្នាំលើឈាមហ្នឹងគឺដើម្បីបញ្ចុះសម្ពាធឈាមកុំឲ្យវាលើសណាមកខ្ញុំចេះនិយាយលេខខ្លះចាស់ចាស់មកបំឈាមមើលឆែកទៅគាត់ឃើញថាតែឈាមគាត់អាលឺណាតែ120 12ឬ120ប្រហែលចេះនិយាយលេខអូអមៃមកបាច់ឈាមដល់អាយុខ្មែរ8ដល់ចេះលេខសើចណាតាមពិតមែនកាលសម្ពាធយើងទៀបគឺយើងរស់អត់យូរព្រោះវាអត់មានប៉ះពាល់ដល់សរសៃឈាមទូទូខួរក្បាលយើងក្រៀនយើងភ្នែកយើងភ្នែកយើងតែសម្ពាធខ្លាំងពេកយើងខកភ្នែកដូចសោះដឹងខ្លួននេះបងប្អូនអ្នកសុខយើងនៅសុខអពងឯណាតកម្ពុជាវិសិនមិនយល់កាន់តែច្បាស់ទៀតរឿងអីបានកម្ពុជាវិសិនទៅជួយនឹងម្នាក់អ្នកលុយខ្លួនឯងទាំងអស់ដោយបងអស់បងរពុទ្ធទីទាំងអស់ចង់ទៅជាមួយខ្ញុំនឹងគឺថាទៅគឺថាយើងដឹងហ្នឹងថាតើជីវិតយើងថ្លៃយ៉ាងម៉េចព្រៀបធៀបនឹងប្រជាជនយើងនៅក្រីក្រសុខស្លែណាគឺគាត់មានតានេះគាត់អត់យល់ទេគាត់អត់យល់មកយើងគាត់ថាខំប្រឹងប្រយោគគាត់ក៏អត់យល់ទេដោយសារគាត់មិនយល់ហើយគាត់មិនមានតម្រេះខាងសុខភាពណាខ្ញុំបងខ្ញុំតែថ្ងៃទី2ចង់ដួលបងដូចថាហត់នៅមែនតែចង់ពន្យល់គាត់យល់ហើយគាត់មិនយល់ទេតែប្រហែលណាអ្វីវិញខ្ញុំមិនថាខ្ញុំបកទៀតកលៀនយើងកាលណាតើជាតិស្ករពូពេកធ្វើបញ្ហាពូជាតិស្ករសកាអូណាអាម៉ូលេគុលរបស់ជាតិស្ករវាក៏វាធំវាធ្វើស្ទះតែស្អីហើយធ្វើឲ្យលលាកកោសិកាពីចឹងវាលាកអាជាតិស្ករធ្វើកោសិកាលាកពូអ្វីវិញខ្ញុំនិយាយដដែលអ្វីវិញដែលយើងញ៉ាំសុខភាពវាសម្រិតវាហាមហាសម្រិតពីដើមយើងសម្រូបអីក៏សម្រូបដែរបើយើងមុននឹងញ៉ាំចង់បានផ្លែដូងញ៉ាំឲ្យឡើងដូងសិនបេះមកវិញកាប់ដូងរាប់តែញ៉ាំបានដូងទឹកដូងហ្នឹងវាឆេញថាមពលប្រមាណកាឡូរីបានហើយបងប្អូនយល់ខ្ញុំនេះហ្នឹងអានេះយើងញ៉ាំដើម្បីរស់ហើយឬក៏រស់ដើម្បីញ៉ាំខ្ញុំវិញទៅជួនហ្នឹងយើងញ៉ាំដើម្បីរស់វាអានេះដែលបងប្អូនមិនយល់កន្លែងហ្នឹងបាទម្ល៉េះយើងត្រូវគិតតែខ្លួនយើងធម្មជាតិបង្កើតយើងអញ្ចឹងយើងត្រូវតែគិតគូរថាបញ្ចេញនិងបញ្ចូលត្រូវស្មើមិនថាស្មើ100ទេបើងាននេះច្រើនស្អែកត្រូវបថយឡើងចុះឡើងចុះទៅតាមរីទៅតាមកលៈទេសៈនិយាយចំណឹងណាបងប្អូនមិនមែនថាចុះមកថ្ងៃសុខក៏ផាធីគេហៅទៅថ្ងៃសៅរ៍កាលថ្ងៃទឹកគេទៅបាទជួយអានឹងគេចរួចយល់ទេតែយើងអាយ៉ាងបើបីផ្ទួនផ្ទួនគ្នាអញ្ចឹងគិតមិនកំលែងថាខ្លាញ់បីជន់សាច់ជុំបីជន់សាច់ជុំខ្វាយអានឹងវាជារឿងតែច្រើនពេកគឺវាបញ្ហាតើបីជាប់គ្នាវាដាក់សិតតាម៉ាក់ល្អអានឹងក៏បញ្ហាក៏វាល្អដែរអានឹងនិយាយលេងបងប្អូនមកឡើងចង់ប្អូនទៀតការប៉ះពាល់អានឹងអត់អីទេជួយក្រោយហូបបាយថ្ងៃត្រង់ហើយខ្ញុំតែងតែហូបថ្នាំ Nutri Omega 3ខ្ញុំមិនដឹងអីណាខ្ញុំថាគឺខ្លាញ់ត្រីអានឹង Omega 3ណា3គ្រាប់ហូបចំនួន Omega 3ហូបចំនួន2គ្រាប់ស៊ីសុំនឹងប្រមាណមីលីក្រាមទៀតអូមេហ្គា3យើងចែកខ្ញុំបញ្យល់ទៀតចែកវិញឆាខ្ញុំមិនចង់ប៉ុន្តែបងប្អូនខ្លាំងអំយល់ដល់ស្រាប់ពីលើកទី1ខ្លាំងត្រីខ្ញុំហ្នឹងពេលខ្ញុំចេញជាសតកាលីមុនដំបូងអាចុងឆ្នាំនេះមិនតន់ចេញទេគេត្រូវធ្វើតេសគេត្រូវនោះគឺថាខ្ញុំធ្វើអំពីអូមេហ្គា3ម្នាក់ឯងខ្លាំងត្រីមួយមួយឃើញទាំងអស់គ្នាយើងថាទិញមកកំប៉ុង
មួយក្រម1000មីលីក្រាមប៉ុនកុំភ្លេចណាមួយក្រម1000មីលីក្រាមគ្រប់មកអស់នោះវាខុសគ្នាបងប្អូនវាមានតែសំខាន់នេះបងប្អូនចង់យល់គឺ DHA និង EPA ទេដែលសំខាន់បំផុតតែក្នុងនោះវា EPA DHA ប្រមាណមីលីក្រាមហ្នឹងសំខាន់កុំទៅទិញ Supermarket 400ក្រម30 400ក្រមដែរប៉ុន្តែមួយក្រមមួយក្រមអា DHA តែ120ទេហ្នឹងណាហ្នឹងណាឬក៏80អីយ៉ាងអុយតាំងអាទៅ Pharmacy គេសត360 240អាហ្នឹងខុសគ្នាណាបងប្អូនអានេះយើងឃើញគុណភាពអានេះគុណភាពបងប្អូនត្រូវគិតខ្លាំងណាស់អមូលគុណភាពមួយមិនគុណភាព1000មីលីក្រាមដូចគ្នាប៉ុន្តែ DHA គេខុសគ្នាខ្ញុំចាំលេបងប្អូនហើយទិញថ្នាំត្រូវមានលេខវានៅ Pharmacy OSL OSL គឺជាបាន OSL គឺជាការជំនួយដល់គ្នាបញ្ហាជំនួយចាំវាហៅ complementary medicine វិញវាមិនហៅថ្នាំបុរាណហើយអីអត់ទេនៅ Pharmacy គេហៅ complementary medicine មួយទៀតគឺថ្នាំព្យាបាលមកដូចយើងតែញ៉ាំ Panamax គឺថ្នាំព្យាបាលហើយវា OSL នៅសោះនឹងរដ្ឋាភិបាលគេមានដៃគេមកហើយបូនញ៉ាំកូលេស្ត្រុលអត់ខ្លាំងត្រីវាល្អយអត់បញ្ហាល្អដល់បងប្អូនតែពួកខ្ញុំមិនដឹងថាក្នុងនឹងមានប្រមាណមីលីក្រាម DHA ទេហើយ D3 គឺវីតាមីននេះ D ក៏បាន D3 ក៏បាន1000មួយក្រមឬ2ក្រមខ្ញុំស៊ីសងយើងឆែកមួយឈាមខ្ញុំជួយចិត្តឲ្យវីតាមីន D ក្នុងឈាមយើងបាន70 80ហើយអានេះល្អមិនការពារប្រព័ន្ធការពារយើងមិនមែនត្រឹមតែជួយឆ្អឹងទេជួយឈីកជ្រុបជាអញ្ចឹងបញ្ជួយប្រព័ន្ធការពារយើងទៀតអាវីតាមីន D ហ្នឹងតែកាល់ស្យូមនេះយើងត្រូវការប្រភពកាល់ស្យូមដែរយើងមិនតែ D សុទ្ធយើងអត់សូវញ៉ាំរបស់បងមានកាល់ស្យូមណាហើយបងប្អូនចេះឆ្ងល់ណាហ្នឹងធ្វើម៉េចយើងបើថាយើងញ៉ាំរបស់ល្អអត់មានជាតិកាល់ស្យូមយើងលេបទៅសុខនេះវាមានជាតិរស់គោច្រើនណាប៉ុន្តែអត់មានខ្លាញ់អត់ល្អនេះយើងមានទឹកមុនចឹងអាទឹកដល់គោហ្វូលគ្រីមនេះអត់ល្អទេអាឈីបាក់តេរីនេះស្អាតខ្លាញ់ទេទៅយកអាណាដែលតិចអាហ្នឹងគឺជាជាមួយរបស់បងប្អូនត្រូវដឹងកន្លែងនឹងដែរអញ្ចឹងវីតាមីន D បើថាអាចមើលទៅខ្ញុំមិនដឹងណាស៊ីសងបងជួយយ៉ាងយើងទៀបពេកតា50 60អីហើយពីក្របទឹកក៏បានដែរបាទអាហ្នឹងអូកាល់ស្យូមនេះកាល់ស្យូមស៊ីត្រេតហ្នឹងអានេះត្រូវអត់អីបងញ៉ាំកាល់ស្យូមស៊ីត្រេតកាល់ស្យូមសាភេតអីណាអាហ្នឹងបានជំនួយឆ្អឹងនេះហើយជំនួយប្រព័ន្ធទៀតណាវីតាមីន D ជួយហើយមួយមាន K2 ទៀតជំនួយប្រព័ន្ធការពារយើងផងជួយស្រូបជាតិកាល់ស្យូមជុំឆ្អឹងផងម៉ាញ៉េស្យូមនិងស៊ីងក៏ជំនួយទៀតម៉ាញ៉េស្យូមជួយសាច់ដុំជួយអីទៀតសិង្ហជួយការពាររោគដែរប្រព័ន្ធការពារការពារវ៉ៃរុសយើងកុំឲ្យវារៀបដាឬក៏យើងមុតកបិតអីឆាប់ជាតែក៏វាជួយក្នុងចំណែករូបចំណែកឆ្អឹងដែរខ្ញុំនិយាយខ្លីៗបងខ្ញុំអាចនិយាយពេញទៅយប់ហ្នឹងតាមម៉ោង 2:10 ទៀតបាទម្ល៉េះតើឆ្នាំទាំង3មុខនេះខ្ញុំគួរតែហូបជាប្រចាំថ្ងៃឬក៏ត្រូវជាហូបទៅផ្អាកហូបឆ្នាំអស់នេះមិនជាបញ្ហាទេបងអត់មានបញ្ហាអាឆ្នាំកុំជំនួយនេះឆ្នាំដែលវិជ្ជាបណ្ឌិតចេញប្រមាណគឺថាតកាតធ្វើកោះត្រូវរបស់វិជ្ជាបណ្ឌិតហើយនឹងអសតការីគេជួយមើលយើងស្រុកនេះវាចាក់ខ្ញុំនិយាយលេងទៅស្រុកនេះពួកខ្ញុំមិនដឹងបងប្អូននៅស្រុកណាស្រុកនេះបងត្រូវដឹងអសតការីមានសិទ្ធស៊ីសងហ្វាមស៊ីទីគេថាគេខ្លាំងខ្ញុំបងប្អូនខ្ញុំនៅស៊ីនេះគេមិនរវល់ទេនឹងបងប្អូនខ្ញុំផ្ទាល់មកគាត់ថាគេអត់រវល់ខ្ញុំថាឲ្យទៅឲ្យគេធ្វើ match check គាត់ថាគេអត់រវល់ធ្វើចាំធ្វើនេះដែរគេគេ check គេអត់ធ្វើទៀតអា HMO ជា home medication review ពីប្រាំនៅ Pharmacy ខ្ញុំបន្តទៅការទៀតអសតការីអាចជួយយោបល់ដុកទ័រឬក៏ដុកទ័រជួយយោបល់ខ្ញុំថាឥឡូវអ្នកជំនួយរបស់ខ្ញុំលេបឆ្នាំច្រើនមុខណាឥឡូវនេះឯងជួយមើលហ្នឹងវាចាំប្រាប់ខ្ញុំឬក៏ខ្ញុំប្រាប់វិជ្ជាជីវៈវិញថាទៅសេទៅជួយគាត់ឬក៏ទៅព័ត៌មានថាអ្នកលោកចាក់វិញ្ញាណនេះគួរឲ្យខ្ញុំមើលការគាត់ត្រូវឆ្នាំដូចថាសាយរឿងឆ្នាំរបស់បានទេបញ្ជាក់ថាអូខេខ្ញុំធ្វើហើយខ្ញុំបញ្ជូនអសតការីខ្ញុំទៅដល់ផ្ទះក៏បានដែរតែភិជនអ្នកណាចាំចាំចាំមុខមានរោគចាំមុខពីបងអញ្ចឹង
គឺថានៅស្រុកនេះគេនៅបញ្ជូនអសតកៃទៅផ្ទះប្អូនទាំងនោះអានេះនៅនៅ farm ស៊ីខ្ញុំណាបញ្ជូនទៅទៅឬដើម្បីចេះដើម្បីជួយពយល់ថាមផងទៅមើលការរស់នៅរបស់ប្អូននៅផ្ទះរបស់ប្អូនមកគឺថាអ្វីអ្វីទំនាក់ទំនងមិនមែនត្រឹមតែការហូបចុកថ្នាំហ្នឹងទេនឹងការនេះចង់ដឹងតាំងពីប្អូនចាំទុកឆ្នាំតបីណាហូបរបៀបម៉េចហូបចុកម៉េចនេះគឺដើម្បីមិនមែនតែទៅធ្វើពលិសណាប៉ុន្តែចង់ជួយឯងដូចខ្ញុំនិយាយលេងហ្នឹងថាអ្វីវិញស្រុកនេះគេការពារអ្នកទិញអ្នកលេងអ្នកចង់ដូចខ្ញុំនិយាយមួយអបងរវុតថ្ងៃនេះនិយាយលេងហ្នឹងថាឥឡូវគេអង្គស្ពេកទៅគេឆែករឿងយើងលក់ម្ហូបនៅវត្តហើយយើងចេះខឹងគេថាគេតាំងតែងអីពេកណាតាមពិតគេការពារយើងអត់យល់វិញឯងដូចយើងឡានអញ្ចឹងយើងចាំឲ្យគេចេញគេអត់មានណាចេញឈរចាំកណ្ដាលផ្លូវហើយតម្លាក់អ្នកកណ្ដាលផ្លូវយើងអត់ដឹងថាអាគេផាកយើងគឺការពារយើងថាតែយើងតម្លាក់មកឡានមកគ្រុយកាន់ម្លាយយើងទៅតែមិនទៅកូនយើងទៅមិនឬមួយក៏យើងធ្វើស្ទះចរាចរណ៍យើងអត់យល់យើងខឹងតែគេផាកឯខឹងនឹងថ្ងៃនេះខ្ញុំដើរអញ្ចឹងគេសួរមិនក៏ផាកថ្ងៃអីណាខ្ញុំយើងផាកតាផាកហូរម៉ោងថ្ងៃអាទិត្យគ្មានគេយកលុយផងណាឯងមិនក៏ដល់ផាកខ្ញុំពយល់ថាតែលឹងលឺម៉ោងគេទៅផាយើងហើយអូខំខ្ញុំវាអត់យល់ខ្ញុំថាទៅសាលាក្រុងស្វិញវាទៅនិយាយបោករឿងនឹងអញ្ចឹងរឿងអស់នេះដូចគ្នាដែរបងប្អូនណាប្រហែលបើប៉ះសិនគឺយើងដែលខ្ញុំចង់ភੂបាត់ភ្លេចចង់វិញខ្លួនឯងបាទនឹងអត្រកបការញ៉ាំរបស់នេះគឺថាបងញ៉ាំបានប៉ុន្តែពីគ្រូវិជ្ជាមិនដែរខ្ញុំពុំមិនដឹងពីសភាពការប្អូននេះម្ល៉េះអសតកាលីពុកខ្ញុំអាចទៅដល់ផ្ទះគឺជួយមើលនេះមិនមែនទៅតាមដាននេះតើលើយើងវត្តគេចេញសម្បត្តិមកថាអូរុយទុំហូបអ្នកឯងណាអ្នកឯងគឺចាប់អត់មានពាក់ស្រោមដៃទេឬក៏ណាអត់ពាក់អាស្អីមួកការពារតាមពីគេពាក់ការពារខ្លាចសក់យើងរុះក៏ជាតិស្អីស្អីវាគេក្បាលយើងចូលហូបនេះយល់ទេអាពាក់ស្រោមនេះកុំឲ្យមានរោគទៅទេហើយគេដូរស្រោមដៃហើយយើងអត់យល់នេះជាខឹងគេថាអូតឹងតៃដល់នេះនោះមកប្តឹងនោះណាខឹងខ្ញុំក៏ពន្យល់វិញថាមិនមែនទេការពារយើងចុះបើអ្នកនឹងពលមហោបណារុយទុំរុយវាមកពីណាដឹងនេះរុយវាមកពីណាដឹងខ្ញុំដឹងវាទៅវាវងកប៉ាល់ហោះខាងប្រទេសណាមួយខ្ញុំចង់និយាយលីហើយវាមកទុំមហោបហើយតែរៀបរស់តាមអាយុនឹងតែមួយយុគនឹងចុះថាមកវត្តនឹង5600អ្នកចុះបើប្រិនរៀបរស់ឡើងដេញពេត5600អ្នកតើវត្តមានលុយចាយចំណាយខាងគេប្តឹងអីជាងសំជាមួយចិត្តគេពេលមន្ទីរពេទ្យអីនោះអស់ទៀតណាតែយើងមានលទ្ធភាពទេអានឹងគេការពារយើងកុំឲ្យយើងមានគុណវិបត្តិទៅវិញទេយើងមិនមែនចាំឡានធ្លាក់ជ្រោះឬឡានបុកហើយមកយើងរកមូលហេតុអត់ទេគេការពារមុនកុំឲ្យឡានវាទៅបុកគ្នាឬក៏ធ្លាក់ជ្រោះទេយើងអត់យល់កន្លែងហ្នឹងនៅការហូបចុកបើចំពោះខ្ញុំបងប្អូននេះជាតិស្ករក៏ល្អយ៉ាងសម្ពាធឈាមក៏ល្អកូលេស្តេរ៉ុលក៏ល្អដែរណាហើយដាក់អាស្តេននឹងក៏ទៀតក៏វាល្អទៀតហើយតម្ងន់ក៏ល្អទៀតមិនប្រយោជន៍ទេកាល់ស្យូមម៉ាញ៉េស្យូមហ្នឹងក៏អត់បញ្ហាដែរវីតាមីន D ត្រូវការឲ្យខ្លួនយើងហើយនឹងអូមេហ្គា3ក៏ត្រូវការប៉ុន្តែមួយណាដែលគុណភាពខ្ញុំជម្រាបឲ្យត្រង់ថាអូមេហ្គា3វាស៊ីសងនឹងមួយណាអញ្ចឹងម្នាក់មកសុខផ្នែកខ្លិចនេះអ្នកនេះខ្ញុំជួយចំបញ្ហាទៅយើងចង់បានម៉ាក់មួយណាក៏បានដែរប៉ុន្តែម៉ាក់ផ្សាយទូរទស្សន៍និយាយលេងទៅចង់ប្រសុខផ្នែកយើងជឿទូរទស្សន៍ជួការទេសនាប្តីច្រើនជាងគេណាកុំភ្លេចទូរទស្សន៍អនឹងគឺការផ្សាយដើម្បីតេទីយើងបើកុំភ្លេចតែអ្នកណាចេញលុយថ្លៃទូរទស្សន៍យើងឯងអ្នកទីយើងកុំភ្លេចទៅអូម៉ាក់នេះថ្លៃដល់អនឹងម៉ាក់ឡាអាថ្លៃគឺល្អយើងហ៎យើងមកនេះខ្ញុំឃើញមកប្រសពខ្ញុំទីមកតាមណាថ្លៃគឺល្អម្ចាស់ថ្លៃម្ល៉េះល្បីអាឈ្មោះគេផ្សាយតាម Facebook គេតាមទេសនាដីតាមអីទូទៅហ្នឹងអើមកទីហ៎បើខ្ញុំឲ្យយោបល់ថាបងប្អូនមើលលើប្រអប់10នឹងតា
มันដឹងធ្វើនៅប្រទេសណាទេរបស់ខ្ញុំគេប្រាប់ផងថាអានេះធ្វើនៅអូស្ត្រាលីមកក្រុមហ៊ុនមកមានលេខ OSL11 របស់នេះអត់មានឋានៈប្រទេសណាទេតែក្រុមហ៊ុនណាទៀតខ្ញុំនិយាយទៀតក្រុមហ៊ុននេះរបស់ក្រុមហ៊ុននេះឥឡូវគេទិញយកអត់ហើយតែល្បីឈ្មោះយូរគេទិញគេមានលុយគេទិញមកក្រុមហ៊ុនធំធំណានិយាយថានិយាយឲ្យស្រួលក្រុមហ៊ុនចិនគេចូលចិនណាគេមានលុយគេទិញមកអាយើងនឹងលុយទៅឈ្មោះនោះវ៉ាវអស្ចារ្យថ្លៃល្អប៉ុន្តែពិតគុណភាពអត់ប្រហែលទេហើយមិនដឹងធ្វើនៅណាទៀតមានអានឹងខ្ញុំចែកឲ្យយោបល់តាំងពីវីតាមីន D តាំងពីកាល់ស្យូមតាំងពីអីស្អីណាខ្ញុំមិនថានេះខ្ញុំចង់ឲ្យយល់ទេខ្ញុំអ្នកលក់មិនមែនទេអសតកាយសុខនេះគេមិនរីថាមិនលក់ដើម្បីលុយទេគឺលក់ដើម្បីជួយអ្នកដែលមកទិញយើងដោយមានសតិសម្បញ្ញាផងយើងមិនចេះទៅលក់លក់ទេណាចំពោះស្ត្រីអាយុ40ឆ្នាំឡើងកាលមករដូវតិចជាងរៀលដងតើនេះជាសញ្ញាមកពីការតាមតឹងនឹងគេមិនគ្រប់ឬក៏ជាសញ្ញាចិត្តអស់រដូវអាយុ40វាអាចមូលហេតុទឹកកម្រតិចតួយតែឆាប់អស់រដូវអាយុ40ខ្ញុំជួបប្រតែពីចិន45ឡើងលើណាជួបខ្ញុំឯងកាលពីសោកសភើខ្ញុំអត់ដឹងដែរណាតែជួនអីកាលណាយើង stress ពេកពិបាកចិត្តពេកគេមិនគ្រប់អីក៏វាប៉ះពាល់រឿងអរម៉ូនរបស់យើងដែរអានោះចាំបន្តិចក្រោយថាខ្ញុំនិយាយពីរឿងអរម៉ូនពីរឿងរោគស្ត្រីមកអញ្ចឹងណាខ្ញុំនិយាយមកនឹងខ្ញុំនិយាយជូនមកបងប្អូនយល់មកអំពីណាបងប្អូនលក្ខណៈណានឹងខ្ញុំបញ្យល់ប៉ុន្តែអាចដែរយើងអាចដែរអាយុ40ក៏អាចអស់ដែរប៉ុន្តែអាចមកពីមូលហេតុនៃពូនគេមិនគ្រប់គ្រាន់ពិបាកចិត្តតាមតឹងចិត្តអីក៏ប៉ះពាល់ក្នុងផ្នែកអរម៉ូនរបស់យើងដែរនឹងអ្វីៗក្នុងខ្លួនយើងដូចមិនសិនឡើងយើងត្រូវដើរស្មើទៅអស់តើការខ្វះជាតិម៉ាញ៉េស្យូមមានរោគសញ្ញាអ្វីខ្លះភាគច្រើនខ្វះម៉ាញ៉េស្យូមគឺល្មូលក្រពើនឹងមុនគេចុកសាច់ដុំរួយសាច់ដុំល្មូលក្រពើយប់ឡើងនឹងកត្រក់សាច់ដុំហ្នឹងភាគច្រើនម៉ាញ៉េស្យូមហ្នឹងខ្វះណាវាអាម៉ាញ៉េស្យូមគឺសាច់ដុំនឹងត្រូវការម៉ាញ៉េស្យូមអញ្ចឹងខ្ញុំលេបរាល់ដល់ថ្ងៃម៉ាញ៉េស្យូមប៉ុន្តែម៉ាញ៉េស្យូមខ្ញុំនិយាយឲ្យថែមបន្តិចទៅចុះម៉ាញ៉េស្យូមមួយមុខទេតាមការសិក្សាអត់សូវប្រកែកដល់ម៉ាញ៉េស្យូមច្រើនមុខណានៅហ្វាមស៊ីខ្ញុំតែងប្រាប់ថាបងប្អូនទិញយ៉ាងណាម៉ាញ៉េស្យូមណាដែលមាន4-5មុខម៉ាញ៉េស្យូមស៊ីត្រេតម៉ាញ៉េស្យូមអាស្វាថេតអីយ៉ាងវាមានច្រើនប្រភេទវាក្នុងការសិក្សាហាក់ដូចជាម៉ាញ៉េស្យូម different salt ខាងខ្មែរខ្ញុំមិនដាក់ថាម៉េចពេលខ្ញុំនិយាយម៉ាញ៉េស្យូមអាស្វាថេតម៉ាញ៉េស្យូមស៊ីត្រេតអីហ្នឹងអាពាក្យអាចុងក្រោយហ្នឹងវាជាតិម៉ាញ៉េស្យូមទៅប៉ែនវាអាសល់វាបើអ្នករៀនខាងវិទ្យាសាស្ត្រខាងគីមីអានឹងខុសគ្នាមកការជ្រាបចូលវាខុសគ្នាដែរដល់លទ្ធផលហាក់ដូចជាខុសគ្នាដែរមកដល់ពេលញ៉ាំអាចារ្យនោះទៅវាល្អជាងតែមួយមុខណាអ្នកខ្លះថាម៉ាញ៉េស្យូមស៊ីត្រេតតែមួយមុខឯងអានឹងមិនជាល្អប្រមាណទេអានេះតាមការសិក្សាវាមិនមែនវាល្អនេះមិនបានល្អដោយអាចារ្យមុខណាអានេះបងប្អូនដឹងណាហើយខ្ញុំទៅលឿនទៀតតែអញ្ចឹងខ្ញុំវិញខ្ញុំចិត្តតែផ្លត់មកមកអស់ហើយខ្ញុំបកមកខាងលីមហ្វាមស៊ីមកផ្លែបន្តិចទៀតបងប្អូនចាំបន្តិចទៀតខ្ញុំមកកាត់និយាយសុខភាពតែមួយគត់តែម្ដងគឺថាបងប្អូនអាចចូលមើលបានរាប់ម៉ឺនអ្នកមកគឺខ្ញុំបង្កើតហើយមិនទាន់ប្រើតិចទៀតខ្ញុំអត់បងប្អូនទៅចូលរួមជាមួយខ្ញុំតែជាដាក់ថាជាប្រហែលនីតិសុខភាពខ្ញុំអត់ថា Lim's Health ក៏ Lim's Health Time អញ្ចឹងណាខ្ញុំមិនទាន់សម្រេចឈ្មោះនៅឡើយទេហើយនឹងស្រួលបងខ្ញុំអត់មានដាក់អីក្នុងហ្នឹងតែសុខភាពសុខហ្មងហើយបងប្អូនស្រួលរស់បងប្អូនចង់មើលថ្ងៃណាក៏ឃើញទាំងអស់ហើយដាក់តែមួយហើយបងប្អូនត្រូវតែចូលទៅ like ក៏ follow នីតិសុខភាពនឹងវិញខ្ញុំចង់ធ្វើអញ្ចឹងដើម្បីស្រួលដល់បងប្អូនទៅវិញថ្ងៃក្រោយខ្ញុំប្រើ Lim Farm ខាងតូចវិញប្រើ Lim Farm ជាខាង iPad វិញនេះ mobile phone ពួកខ្ញុំអត់មាន iPad ច្រើនដែរព្រោះខ្ញុំចង់ប្រើវាអត់មានកន្លែងដាក់ឈប់ណា
បាទខ្ញុំសូមអរគុណបងប្អូនដែលតាមដានទាំងអស់គ្នាខ្ញុំក៏ចង់ដឹងអំពីនេះខ្ញុំចង់និយាយភាសាអង់គ្លេសដល់ពួកឃើញសាសគេច្រើនណាស់មើលប៉ុន្តែគេអត់យល់ថាខ្ញុំនិយាយអីណាគេជាប្រាប់ថាមិនកុំនិយាយអង់គ្លេសទាំងជនជាតិថៃជនជាតិឥណ្ឌាណាហើយជនជាតិអូស្ត្រាលីអីណាបើខ្ញុំនឹងឆ្លៀតតិចតិចខ្ញុំប្រហែលជាថតមុនភាសាអង់គ្លេសថតមុនមកហើយចាក់មកឲ្យបងប្អូនសាសគេមើលណានឹងហើយចាំសំណួរចាំបន្តិចក្រោយគេដាក់មកខ្ញុំមើលតាមព្រួយទៅវិញបាទគឺខាងលីមហ្វាមស៊ីច្រើនគ្នាមើលអស់ប៉ុន្តែខ្ញុំអត់មានពីទូចស្គ្រីនទូចពេកជាមួយអតិថិជនក្រោយខ្ញុំប្រហែលជាប្រើដូរនេះទៅវិញឬក៏ប្រើ iPad ទាំងពីរមានអ្នកមួយច្រើនមែនទេប៉ុន្តែខ្ញុំអត់មានឃើញសំណួរទេខាងលីមហ្វាមស៊ីបាទវិញតើអនដែលខ្ញុំជម្រាបយើងគឺជាចំណេះបងប្អូនទោះត្រាយនេះថាបើយើងដឹងណាស់ដូចថាយើងទៅធ្វើសង្គ្រាមបើយើងមានអាវុធច្រើនគឺយើងអាចឈ្នះសត្រូវទៅប៉ុណ្ណឹងហើយបើយើងមានអាវុធតិចក៏យើងនេះដៃខ្ញុំជម្រាបយើងទៅកុំូឌីវីសិនខ្ញុំមកអនុដល់ខ្មែរយើងគាត់អត់យល់ក៏អត់យល់ហ្មងបងប្អូនក៏អត់យល់ថាអើបញ្ហាគាត់នឹងភ្នែកគាត់នឹងខានគាត់លេងប្រើការបាន6ខែក៏អត់យល់ទេកង្វល់គាត់មិនក៏អត់យល់សោះអានេះដល់ការមិនយល់ទេបើតោះយើងយល់យើងនឹងថែទាំខ្លួនយើងតែយើងមិនយល់យើងអត់ដឹងថែទាំវាទៅជាបញ្ហាយ៉ាងងាយបំផុតណាបាទយប់នេះគឺដើម្បីការពារសុខភាពបងប្អូនបន្តិចបន្តួចយ៉ាងហោចណាស់ក៏បានចំណេះខ្លះខ្លះតក់តក់ពេញបំពង់ណាបងប្អូនណាចំណេះរបស់យើងបន្តិចបន្តិចទៅណាយូរទៅទូទៅយើងក៏កាន់តែច្រើនទៅច្រើនទៅហើយចុងបញ្ចប់ក៏យើងយល់កាន់តែច្រើនទៅសុខភាពយើងក៏កាន់តែល្អដែរអូលោកគ្រូខ្ញុំនៅប្រទេសកម្ពុជាអូមកពិសេសបាទបាទបងប្អូនបាទបងប្អូនត្រូវការយល់អំពីជាតិស្ករបងសំខាន់បំផុតជាតិស្ករសិនធ្វើម៉េចកុំអររលាកកោសិការបស់បងជាពិសេសតសៃឈាមមានកាលណាជាងរលាកអាកោសិកានឹងងាយទុំអាកូឡេស្ត្រុលងាយទុំអាហ្នឹងដែលជាបញ្ហាងាយបញ្ហាត្រូវនេះសំណួរមួយដែលលោកគ្រូតើការប្រើថ្នាំបញ្ចុះខ្លាញ់នៅពេលជំងឺមានសភាពធម្មតាហើយអាចជួយប្រើបន្តបានឬទេសូមអរគុណភាគយើងយល់ច្រឡំកន្លែងហ្នឹងអ្នកខ្លះខ្លាំងបង្កើតកូឡេស្ត្រុលច្រើនពេកទោះជាយើងញ៉ាំទៅចុះតែយើងជុកវាឡើងមកវិញហ្នឹងមួយទី2ខ្លួនយើងនេះមហូបអាហារញ៉ាំរាល់ថ្ងៃនេះវាខ្ពស់យើងញ៉ាំថ្នាំដើម្បីជួយចុះដូចបងប្អូនមកពិសីចឹងបើប្រសិនជុកកូឡេស្ត្រុលវាឡើងវិញគឺបញ្ហាស្ទះក្នុងបេះដូងមកមិនមែនថ្នាំដើម្បីយើងព្យាបាលទេគ្រាន់តែការពារយើងមួយថ្ងៃទៅមួយថ្ងៃភាគច្រើនថ្នាំមួយចំនួនណាបងប្អូនមួយចំនួនមិនមែនថាតែមួយចំនួនគឺមួយថ្ងៃទៅមួយថ្ងៃដូចថ្នាំបញ្ចុះជាតិស្ករអញ្ចឹងតែស្អែកឡើងអត់ញ៉ាំគឺវាឡើងវិញដូចលើឈាមដូចគ្នាខ្លះតែលែងគឺឡើងវិញតែមានមូលហេតុមួយទៀតដែលអ្នកខ្លះមិនអាចមិនបាច់លេបវិញគឺអ្នកលើសកន្លោភីច្រើនដែលខ្ញុំជួបប្រទេសច្រើនណាឥឡូវតម្ងន់បងប្អូនថាកំពុង150ទៅតម្ងន់ដល់80ឬ70គីឡូណែបញ្ចុះនៅតែ48 50គឺភីច្រើនស្អីអស់វិញអានឹងរឿងមួយប៉ុន្តែយើងភីច្រើនឆ្លឆ្លៃមកខ្ញុំវិញថាងាប់ហើយធ្វើមិនកើតលោកអើយតមុនខ្ញុំ70ហើយខ្ញុំនៅសល់តែ48មិនទៅរួចអាហ្នឹងគេជាយើងមិនទៅមិនរួចទេមានតែលេបថ្នាំរាល់ថ្ងៃអានេះសុំអានេះនិយាយត្រង់ហ្មងនេះតែបើយើងចោះរួចអាហ្នឹងយើងមិនបញ្ហាតែយើងមិនចោះមិនរួចអាហ្នឹងគឺយើងត្រូវតែលេបថ្នាំយ៉ាងហោចណាស់គឺយើងមានថ្នាំដើម្បីឲ្យយើងរស់បានយូរសុខភាពល្អអានេះនិយាយត្រង់ទៅចោះនិយាយត្រង់បងប្អូនទៅចោះយើងរស់សុខថ្ងៃនេះប្រទេសអូស្ត្រាលីលេខ3ដោយសារថ្នាំនឹងទី8នឹងវិជ្ជាសាស្ត្រទេមិនមែនយើងរស់នេះទេព្រោះយើងនៅនេះអូស្ត្រាលីភាគច្រើនយើងរស់ដើម្បីញ៉ាំយើងរស់ដើម្បីញ៉ាំអានេះប្រាប់ត្រង់
ូស្អីក៏ឆ្ងាញ់ស្អីក៏ថោកណាស់អានឹងរត់ដើម្បីញ៉ាំដល់ចឹងទៅយើងអត់យល់ថាបងអូនមិនឆែកជួបពីក្រុមវិទ្យាចាំដឹកតាលើខ្ញុំកាលនេះខ្ញុំចង់អាចជួបបានបើបងឯងលេងអត់ទាំងមីលេងខ្ញុំមិនដឹងណាបងអត់ប្រាប់ខ្ញុំផងឆៃលីមអៀងប្រាប់ខ្ញុំមើលតាតំនឹងបានកំពុងបានខ្ញុំអាចជួបបានបានហើយការហូបចុករាល់ថ្ងៃទៀតបើយើងលេងតែរបស់សិតតែកូឡេស្ត្រុលចុកកូឡេតផ្អែមណាបើយើងយ៉ាដាក់ចុកកូឡេត99% 99% ដល់វិញបងប៉ុន្តែវាល្អតែដល់យើងញ៉ាំចុកកូឡេតសិតតែផ្អែមអស់ចាអានឹងគឺមានបញ្ហាអានឹងយើងអត់យល់ទេអាកាឡូរីដែលនិយាយតដែលឲ្យបងប្អូនយល់បើញ៉ាំ McDonald's មួយអា Big Mac នឹងតើយើងត្រូវចំណាយពេលប្រមាណម៉ោងដើម្បីឆេះតាមពុលឬប្រមាណនាទីបើយើងដើរធម្មតាយើងរត់ឬក៏មិនទេណារត់លើម៉ាស៊ីនទេណាអានឹងយើងត្រូវដឹងកន្លែងហ្នឹងអានឹងបានពួកយើងរកផ្សេងទីយើងញ៉ាំដើម្បីយើងរស់ដើម្បីញ៉ាំមិនញ៉ាំដើម្បីរួមរាល់យើងពីដើមយើងរត់ដើម្បីញ៉ាំយើងរត់យើងបញ្ចេញតាមពុលដើម្បីមកវិញអញ្ចឹងបើស្អីក៏ដែរភ្លើងដែលខ្ញុំប្រើយ៉ាងណាយើងត្រូវចេញនឹងចូលស្អីក៏ដែរចេញនឹងចូលវិញបើយើងមិនចូលយើងត្រូវបញ្ចេញអំបញ្ចេញនេះយើងការប្រាណនោះគឺជាការមួយដែលយើងបង្កើតដើម្បីបញ្ចេញធម៌ពលចោលនេះតែបើយើងចេះបញ្ចូលហើយឲ្យត្រឹមត្រូវយើងមិនសូវបញ្ចេញវាអត់អស់លុយបានដែរប៉ុន្តែអាមាត់ណាអណ្ដាតណាភ្នែកអតិជាតិឈ្មោះនេះវាមានទុំឈ្នះណាអាហ្នឹងដល់ពីគុកបានទៀតខ្ញុំនិយាយលេងទៀតគុកបានយើងសំខាន់ណាតាមបញ្ជាវាបញ្ចេញបញ្ជាវាប្របាក់មកយើងបញ្ជាវាកើតគឺល្អមកណាស់តែយើងពិបាកបញ្ជាវាទេបាទអូធ្វើមិនកើតវិញយើងងំឲ្យខ្ញុំ80%ឲ្យខ្ញុំចុះនៅសល់30%មិញលោកបាទអាហ្នឹងតែយើងបញ្ជាវាមិនបានទេខ្ញុំនិយាយលេងតិចអ្នកណាម្ដាយស្ដាប់ខ្ញុំណាខ្លាតោវាឃើញតាត្បៃហ្នឹងឯងឯងជាចំណៃអញតម្រៃគេជាចំណៃអញ my lunch វាស៊ីបានមែនឃើញអាហ្នឹងគេថាចិត្តមានមុំមុតណាម្ល៉េះចិត្តយើងគឺផ្ដោតកំណត់យើងគឺខ្លាំងណាកំណត់ចិត្តនេះអាហ្នឹងបាទម្ល៉េះគឺថាការចុះខ្លាញ់បងអូនត្រូវតែបូមឈាមមើលទៀតហើយតំនឹងបងអូនទៀតឬការហូបចុកទៀតមកខ្ញុំមិនអាចឲ្យបងឈប់ទេទៅប្រគ្រូវិជ្ជាមនុស្សទៅវិញបាទណាតាមវិជ្ជាមនុស្សគេយល់ឃើញយ៉ាងម៉េចតើគេបូមឈាមយើងមើលទៀតអេខ្ពស់ដដែលតែឈប់បានមួយខែពីរលេងកូឡេស្តេរ៉ុលឡើងដល់ទៅទីលេង8-9ទៀតហ្នឹងនេះកូឡេស្តេរ៉ុលខ្ញុំនិយាយទឹកបងប្អូនទៅចាំកុំឃើញថាយើង6ខាងល្អហ្នឹងមែនទេណាស៊ីសងអល្អប្រមាណអល្អមានតែ1អាក្រក់2បើអាក្រក់2វាច្រើនខ្ញុំថា2កន្លះនិង2កន្លះវា5អល្អតែ1វា6អាហ្នឹងអញ្ចឹងអា total cholesterol มันសំខាន់ដល់អា11ទេបងប្អូនណាអា11ចាំខ្ញុំភាកមួយម៉ាត់ម៉ាត់អា LDL ប្រមាណអា HDL ប្រមាណដូចបងប្អូនមកមិញនៅសុខភាពគេនេះដុកទ័រចេញឲ្យទាំង2ហ្មងអាសេតាមីនជាមួយនឹងនេះអាគ្រីស្តូលបងប្អូនអារូសវេស្តតែនេះណាគឺដើម្បីអីដើម្បីបញ្ចុះខ្លាញ់ទាំងពីរហ្នឹងឯងដើម្បីឲ្យទៀបហើយដើម្បីវិជុំខ្លាញ់ល្អពលខំញ៉ាំខ្លាញ់ត្រីអូមេហ្គា3ហ្នឹងជួយបង្កើតខ្លាញ់ល្អតើមកប៉ុន្តែស៊ីសងក្នុងហ្នឹងអាគុណភាព DHA EPA ប្រហែលទៀតអាហ្នឹងបានសំខាន់បាទតាមមកខាងនេះអត់ទៅចុះខ្ញុំសុំទោសតាមមិនខ្ញុំរមើលខ្ញុំដាក់ប្រធានបទអតិថិក្រោយខ្ញុំប្រហែលឃើញចំនួនពីរឿងខ្លាញ់កូឡេស្តេរ៉ុលហ្នឹងគឺបើបងប្អូនទៅនេះមើលអាទិត្យមុននេះខ្ញុំជំនាញពីកូឡេស្តេរ៉ុលណាប៉ុន្តែมันអាចឈប់បានតតែវិជ្ជាមណ្ឌលគេថាឯងត្រូវតែឈប់មកកូឡេស្តេរ៉ុលជាខ្ញុំមកបើបងប្អូនលេបឈប់ហើយឲ្យវិជ្ជាមណ្ឌលសាកមើលមើលតែឈប់ឆែកទៅសាប់វាឡើងវិញគេថាត្រូវញ៉ាំមិនមែនតែកុំលឹកជំនឿពាក្យខ្មែរយើងជឿចិត្តតែញ៉ាំញ៉ាំមួយជីវិតតែមួយជីវិតនោះដែលរស់យើងបានមួយជីវិតនោះណាមកមួយជីវិតនោះបើមិនចឹងទេមិនក៏រស់បានមួយជីវិតបើយើងអត់នៅសុខនេះយើងសណាងមានធម្មលេបសុខគេក៏មានធម្មលេបផង
សុំយើងជាពិសេសនៅស្រុកខ្មែរយើងចឹងណាយើងថាមិនរស់ដោយសារធម៌មែនស្រុកដោយសារវិជ្ជាសាស្ត្រ